ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបនាងខ្ញុំនៅវីដេអូថ្មីមួយទៀតដែលនាងខ្ញុំបានដកស្រង់ពីវីដេអូមួយដែលនាងខ្ញុំគិតថាវាចម្លែកពីវីដេអូនៅក្នុងប្រទេសយើងអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារតែនេះគឺជាវីដេអូមួយដែលនាងខ្ញុំដកស្រង់ចេញពីវីដេអូនៅប្រទេសចិនដែលប្រទេសចិនហ្នឹងគឺគេនិយមហូបទំពាំងដូចជាយើងនៅស្រុកខ្មែរដែរហើយទំពាំងគេហ្នឹងគេមិនមែនហូបអាទូចដូចនៅស្រុកខ្មែរយើងទេគឺថាគេហូបទំពាំងធំចឹងឯងបងប្អូនទាំងអស់គ្នាគេកាប់មកអាដើមដែលចង់คล้ายជាលស័យទៅហើយហ្នឹងណាហើយបងប្អូនណាខ្លះដែលចូលចិត្តពិសាទំពាំងហ្នឹងហើយទំពាំងគឺជាបន្លែមួយយ៉ាងដែលវាមានអត្ថប្រយោជន៍ច្រើនដែរប៉ុន្តែដូចចាស់ខ្លះគាត់ថាគាត់មិនអោយហូបទំពាំងច្រើនទេវាឈឺដៃឈឺជើងប៉ុន្តែបើតាមអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវមកគឺថាទំពាំងគឺវាគ្មានសារជាតិអីនឹងអាចអោយយើងឈឺដៃឈឺជើងអីដូចចាស់បុរាណគាត់បានលើកឡើងទេហ្នឹងហើយដោយសារតែអ្នកខ្ញុំបានមើលឯកសារខ្លះគឺថាទំពាំងគឺយើងហូបទៅគឺគ្មានសារជាតិអីដែលបង្កជាផលប៉ះពាល់ឈឺដៃឈឺជើងទេក៏ប៉ុន្តែគេមិនសូវអោយយើងហូបច្រើនតែប៉ុណ្ណឹងឯងបើហូបច្រើនទៅវាឆ្អែតនិយាយលេងទេបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនណាខ្លះដែលចូលចិត្តវីដេអូបែបនេះអ្នកខ្ញុំនឹងស្រាវជ្រាវរកវីដេអូណាដែលមើលទៅគិតថាមានប្រយោជន៍ហើយចម្លែកភ្នែកសម្រាប់បងប្អូនទាំងអស់គ្នាដើម្បីចែកជូនបងប្អូនទេសនាហ្នឹងហើយដោយសារតែឃើញវីដេអូនេះគឺចម្លែកប្លែកអារម្មណ៍ពីប្រទេសយើងបន្តិចគឺថាទំពាំងដែលចង់កើតជាលស័យទៅហើយគឺគេអាចច្នៃមកធ្វើម្ហូបបានដូចជានៅស្រុកគេចឹងដែរបងប្អូនមើលពីវិធីកាត់វិធីបកទំពាំងរបស់គេគឺថាពិតជាមានជំនាញរបស់គេដែរណាបងប្អូនទាំងអស់គ្នានិយាយពីថារបៀបបកទំពាំងនេះបើសិនតែអ្នកខ្លះវិញគាត់មិនចេះបកទេទំពាំងនឹងគឺថាកាប់មួយកង់ទៅហើយចំណែកស្រីស្អាតវិញនេះគឺថាគាត់បានមកបកទំពាំងដែលមិនទាន់កាប់ចេញពីដីបងប្អូនទាំងគ្នាមើលទៅគឺថាស្រួលមួយយ៉ាងដែរប៉ុន្តែមើលទៅវាស្រួលទេបើសិនជាអោយធ្វើវិញគឺថាធ្វើមិនចេញទេហ្នឹងហើយបងប្អូនទាំងគ្នាហើយពេលនិយាយពីល្អបងប្អូនដូចដឹងស្រាប់ហើយថាទំពាំងរស័យនៅស្រុកចិនគឺថាគេដោះរបៀបនឹងឯងគឺវែងទៅហើយគ្មានបន្លាគ្មានអីដូចរស័យនៅស្រុកខ្មែរយើងទេហើយពេលដែលខែភ្លៀងធ្លាក់មកគឺថាវាដោះម្ដងចឹងឯងហើយគឺងាយស្រួលក្នុងការកាប់ទំពាំងមែនទេមិនមែនដូចនៅស្រុកយើងទេគឺថាទំពាំងត្រឹមតែនឹងកាប់បានមួយវិញគឺថាមិនបាច់និយាយទេគឺថាមុតដៃមុតជើងលេមិនហាមហើយដូចជាមួយនេះបងប្អូននេះគេមើលទៅគឺឃើញថាដីប្រេះហ្នឹងគឺនៅជិតគុំរស័យគឺគេចំណាំថានឹងមានកូនទំពាំងនឹងដុះមកហើយបងប្អូនได้ដឹងស្រាប់ថាតាពាំងដែលដុះនៅក្នុងដីអញ្ចឹងគឺថាវាផុយឆ្ងាញ់ហើយវាអត់សូវមានជាតិល្វីងជាតិហាងទេប៉ុន្តែតាពាំងនេះគឺថាតាពាំងផ្អែមនៅស្រុកគេមានហាងមានល្វីងដូចតាពាំងរស័យស្រុកយើងទេបងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនដែលបានចូលទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់បើសិនបងប្អូនចូលចិត្តវីដេអូដែលនាងខ្ញុំសម្រាប់បែបនេះកុំភ្លេចជួយ follow page របស់ admin ម្នាក់មួយផងសូមអរគុណច្រើនគ្រប់លាជួបគ្នាវីដេអូក្រោយទៀត